អរគុណដែលទ្រាំលំបាកជាមួយគ្នាចាំខ្ញុំសំលុយជួយបងរំលោះឆាប់អស់ដីនេះនឹងក្លាយជារបស់ឯងឆាប់ឆាប់ហើយរៀបការជាមួយគ្នាទៅសេជាតិក្រោយកុំកាត់ជាកូនម៉ែទៀតអីណាកុំឲ្យលំបាកដូចជាតិនេះទៀតអីណាសេម៉ែសួរមួយបានទីប្លង់ដីនេះមានទាំងផ្ទះនិងចំការទុរេនមែនទីបានឯងត្រូវយល់ថាបើតាមផ្លូវច្បាប់ឯងនិងអ្នកស្លាប់គ្រាន់តែជាមិត្តនឹងគ្នាទេអឺថងខាំខ្ញុំបានជួបនឹងលោកមេផងគាត់ប្រាប់ថាគ្រប់យ៉ាងដែលជាកម្មសិទ្ធិសេកត្រូវដាក់ឈ្មោះម៉ែវិញហើយផ្លង់ដីនេះក៏ឈ្មោះសេកដែរមែនទេទោះគេអនុម័តច្បាប់អាពាហ៍ពិពាហ៍ក៏ដោះស្រាយក្តីនេះមិនបានដែរព្រោះมันអាចប្រើលើរឿងក្តីចាស់ទីមនុស្សដូចពួកយើងมันគួរប្រគល់គ្រប់យ៉ាងឲ្យមនុស្សប្រុសទេជីវិតខ្ញុំនៅសល់តែចំការទៅរៀននេះទេម៉ែនៅមើលមិនដឹងទៀតមែនទេគេចង់បានគ្រប់យ៉ាងទៅគិតថាជើងលោកគ្រូមែនទេខ្ញុំចង់បួសជំនួសបងសេះរាប់អានខ្ញុំពីកូនប្រុសម៉ែដាច់ទៅមិនថាជាចិត្តគាត់ប៉ុណ្ណាទេម៉ែមិនឲ្យឯងវិញទេតែបងមិនមែនកូនបង្កើតគាត់ទេសង្ឃឹមដាច់ខ្ញុំឡើងចង់ភ្លេចថាម៉ែយកបងមកចិញ្ចឹមតាំងពីកើតមកខ្ញុំគ្មានទ្រព្យផ្ទាល់ខ្លួនដូចអ្នកដទៃទេម៉ែតែកម្មសិទ្ធិតែឲ្យខ្ញុំមកម៉ែយើងដែលថាឲ្យឯងពីងកាត់យើងសម្ដានចោលលួចចូលមកប៉ុនផ្ទះយើងយើងមិនឲ្យឯងយកស្អីបានទេបើយើងចូលមិនបានយើងក៏យកមិនបានដែរតែវាជាទ្រពកូនប្រុសយើងឯងចោះច្រមុះបែបហ្នឹងចឹងបានជាលោកគ្រូដូចប្រីប្រាប់ហើយថាមិនឲ្យប្អូនប្រុសធ្វើឯងទី